សូមស្វាគមន៍ពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់ចូលមកកាន់ Channel Lee ចំណាយអូខេអញ្ចឹងអ្នកគ្នាបានមើលក្បាលវីដេអូរបស់ខ្ញុំនឹងបង្ហាញអូខេខ្ញុំចង់បង្ហាញពាក់ព័ន្ធជាមួយនឹង intro វីដេអូចាអញ្ចឹងអ្នកគ្នាមើលមកបានអញ្ចឹងគឺ intro វីដេអូហ្នឹងគឺយើងធ្វើដោយមិនអស់លុយហើយក៏វា free ឲ្យយើងធ្វើទៀតអូខេអញ្ចឹងអ្នកគ្នាសាកល្បងមើលតាមខ្ញុំហើយខ្ញុំនឹងបង្ហាញអ្នកគ្នាមួយហើយដូចវាបង្ហាញអញ្ចឹងវានឹងជាប់ watermark ចាអញ្ចឹងយើងអាប់ឡូតវាបានតែជាមួយនឹង watermark បើសិនជាយើងអត់ចង់ជាប់ទេគឺយើងត្រូវបង់លុយឲ្យវាអញ្ចឹងបង់លុយប្រហែលអ្នកគ្នា pay តាមហ្នឹងទៅអញ្ចឹងវាបង្ហាញតែអស់ប៉ុណ្នេះអ្នកគ្នា pay តាមហ្នឹងទៅយ៉ាក៏ប៉ុន្តែបែបចេញមកគឺ 3D គឺស្អាតតែម្ដងឲ្យតែយើង pay លុយណាអូខេឥឡូវដើម្បីតែអ្នកគ្នាចង់ប្រើប្រាស់វាបានអ្នកគ្នាធ្វើឲ្យអ្នកគ្នា download បានត្រឹមតែ HD 720ទេអូខេអញ្ចឹងតោះឥឡូវខ្ញុំចូលទៅបង្ហាញអ្នកគ្នាយើងចូលមកកន្លែង template ដើម្បីជ្រើសរើសមើលយើងពេញចិត្តមួយណាចាបើយើងយកអានេះគឺវានឹងជាប់ logo Pro ហើយជឿទីមទាយើង upload ក៏លុយដែរណាអូខេសិតតែ logo ស្អាតស្អាតអ្នកគ្នាអូខេអញ្ចឹងយើងឃើញថាស្អាតស្អាតខ្លាំងមែនតើអញ្ចឹងពេលដែលយើងឆ្នៃទៅគឺវានឹង load តាមយើងណាអូខេអញ្ចឹងខ្ញុំសុំថយក្រោយដើម្បីឲ្យអ្នកគ្នាកាន់តែយល់ណាអូខេអញ្ចឹងដូចខ្ញុំដាក់ template អញ្ចឹងខ្ញុំចង់មូលហេតុដែលបានខ្ញុំដាក់ template អញ្ចឹងអ្នកគ្នាចូលដំបូងអ្នកគ្នាចូលមកគឺអ្នកគ្នាវាយពាក្យថា intro video ដែល free មកហើយអ្នកគ្នាមកយក intro maker យ៉ា create intro video online យ៉ាងអ្នកគ្នាចុចទៅលើវាប៉ក់មកវានឹងនាំអ្នកគ្នាមកដល់ហ្នឹងយ៉ាកាលណាវានាំអ្នកគ្នាមកដល់ហ្នឹងហើយអ្នកគ្នា scroll រកវីដេអូណាដែលមាន free ដែលវា free ឲ្យយើងយ៉ាអញ្ចឹងដូចជាវីដេអូនេះវានឹងជាប់ 4K យ៉ាវាបង្ហាញ 4K វីដេអូហ្នឹងអ្នកគ្នា scroll មើលមកទៀតអ្នកគ្នាមានជំរើសជាច្រើនឲ្យអ្នកគ្នាមើលគេមានជំរើសច្រើនទៀតសម្រាប់ឲ្យអ្នកគ្នាមើលអូខេដូចខ្ញុំពេញចិត្តថាខ្ញុំពេញចិត្ត intro មួយនេះអូខេឬក៏ intro មួយទៀតយ៉ា intro មួយទៀតខ្ញុំរកបន្ថែមទៀតអូខេកាលណាយើងពេញចិត្ត intro មួយហ្នឹងអ្នកគ្នាចុចទៅលើ intro មួយហ្នឹងមកអូខេខ្ញុំពេញចិត្ត intro មួយនេះខ្ញុំចុចទៅលើ intro មួយហ្នឹងប៉ក់មកហើយយើងយកពាក្យថាអឺ create now យ៉ា create now ចឹងអ្នកគ្នាចុចទៅលើវាប៉ក់មកគឺវានឹងនាំអ្នកគ្នាមកឲ្យអ្នកគ្នា edit ដែរចាអញ្ចឹងវាថាយក logo here អញ្ចឹងវាឲ្យយើងនឹងដាក់ logo នៅកន្លែងនេះអញ្ចឹងអ្នកគ្នាចុចទៅលើវាប៉ក់មកវាមានសញ្ញាហ្នឹងគឺអ្នកគ្នាចុចទៅលើវាមកចាអញ្ចឹងអ្នកគ្នា upload logo យើងចូលមកអូខេអញ្ចឹងយើង upload logo យើងចូលមកបែបហ្នឹងគឺវាអត់ទាន់ run ឲ្យយើងមើលទេតែយើងចុចទៅវានឹងកំពុងrun ឲ្យយើងមើលចាអញ្ចឹងយើងរងចាំវាបន្តិចមកវានឹងកំពុងតែរត់ហើយអញ្ចឹងវាពេលដែលវារត់ពេញវានឹង load គ្រីឲ្យយើងហើយអញ្ចឹងយើងធ្វើការរងចាំបន្តិចអូខេនៅក្នុងវីដេអូនេះអ្នកនរកុំភ្លេចចុច like និង subscribe នៅក្នុង channel ខ្ញុំម្នាក់មួយផងដើម្បីយើងជួបគ្នានៅទិញលិចនៃការធ្វើអីផ្សេងៗទៀតជាមួយនឹង AI អូខេអញ្ចឹងយើងធ្វើ logo នេះគឺ logo ប្រភេទ 3D ណាអ្នកនរអញ្ចឹងយើងត្រប់ទៅធ្វើនៅក្នុងកម្មវិធីធំៗឥឡូវយើងមកធ្វើមួយ AI ម្ដងតោះសាកមើលឥឡូវកន្លែងឈ្មោះនេះខ្ញុំសុំមិនបង្ហាញទេឬក៏ខ្ញុំសុំផាសទៅលើវាមួយអូខេមិនបាច់ផាសទេបាទខ្ញុំសុំមិនបន្ថែមវាទេហើយអ្នកនរអាចបន្ថែមវាបានចាបន្ថែមទៅចុចទៅវា load ឲ្យយើងហើយអូខេតែយើងចង់ដឹងថាយើងមើល logo ហ្នឹងបែបម៉េចតោះខ្ញុំចុច play អូខេសូមរងចាំបន្តិចវាកំពុងតែរ៉ាន់ឲ្យយើងអូបាត់ logo របស់ខ្ញុំមិនបាត់ហើយអូខេតោះបាត់ដាក់អត់ជាប់បាយយ៉ាងណាគេសូមធ្វើការរងចាំវាណាព្រោះវារៀងរអាក់រអួលដោយសារតែសេវាយើងដែរអញ្ចឹងទៅវារៀង 3D អញ្ចឹងវារៀងធ្ងន់តិចវា upload មកវារៀងធ្ងន់អូខេគឺទៅវាតាក់ច្រើនអូខេអ្នកគ្នាបានមើលវីដេអូហ្នឹងហើយដោយសារតែវារៀងតាក់គឺមូលហេតុគឺវា 3D ទៅកាលណាយើង download ចេញមកគឺវាអត់load 3D ហ្នឹងទេណាអូខេអានេះយើងចង់ remove background វាទាមទារយើង remove automatic ហ្នឹងគឺអស់លុយតែយើងមិន remove ទេគឺយើងទៅពេលអញ្ចឹងមកហើយចូលមក download មកយ៉ាអញ្ចឹងវាតែប៉ុណ្្នឹងទេអញ្ចឹងវាកំពុងតែ export ហើយបាទ export ទេអូខេអញ្ចឹងយើងធ្វើការរងចាំវា export ទៅហើយធ្វើវីដេអូមួយហ្នឹងបើយើងធ្វើនៅលើកុំព្យូទ័រវាស្រួលតែធ្វើនៅក្នុងអ្នកគ្នាដឹងស្រាប់តែបើយើងធ្វើនៅក្នុងទូរស័ព្ទគឺវារៀងអាប់អួលបើសិនជាយើងធ្វើនៅទូរស័ព្ទកម្រិតខ្ពស់អាហ្នឹងអត់អីទេណាអូខេ
ចឹងយើងមើលទៅនេះគឺជាវីដេអូដែលយើងបានធ្វើហើយមិញបាទទៅជាពណ៌មាសស្អាតផងមែនតើហើយតែយើង logo របស់យើង design ស្អាតហើយកាលណាតែយើងចង់ remove watermark តិចវាទាមទារយើងបងលុយឃើញទេអូខេបងជាខែឬក៏បងជាអីចឹងទៅអូខេអញ្ចឹងអ្នកគ្នាដឹងហើយថាធម្មតាយើងប្រើរបស់ free វាតែមាន watermark នៅការពារអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងបាទអរគុណច្រើនយើងជួបគ្នានៅវីដេអូក្រោយ